ថ្នូរដែលទើបនឹងបញ្ចុះថ្មីនេះ ដែលត្រូវបានដាក់កាលពីមួយឆ្នាំពេញស្រាប់តែប្រេះបែក ហើយសំឡេងយំដូចទារកបានបន្លឺឡើងពីខាងក្នុងបុរសចំណាស់ដែលកំពុងមើលថែផ្នូរនោះមានការភ័យខ្លាចយ៉ាងខ្លាំងរហូតដល់ដួលទៅលើដីស្រែកហៅរកជំនួយដោយក្តីប្រញាប់ប្រញាល់។ ភូមិទាំងមូលបានប្រញាប់ប្រញាល់ទៅកាន់ទីបញ្ចុះសពផ្នូរនោះបានកាន់ឈាលៀនពីភូមិជិតខាងដែលបានស្លាប់តាំងពីក្មេងនៅពេលបញ្ចុះសពពោះរបស់នាងរាបស្មើតើក្មេងនេះមកពីណា? វាគឺជាស្វាមីរបស់ឈាលៀនគឺស៊ូសេ។ ពួកគេជំពប់ដួលនិងរវើវីជីកដីចេញ ហើយបើកុំឈូសនៅទីនោះឈាលៀនដេកដោយបិទភ្នែក អបក្មេងប្រុសតូចម្នាក់ដែលមានខ្សែដៃត្បូងពេជ្រដ៏ឆ្ងាញ់នៅក្នុងដៃចានដេកឥតរដប់មួយនៅក្បែរនាងស៊ូសេយំដោយមិនអាចគ្រប់គ្រងបានលូកដៃទៅយកក្មេង ប៉ុន្តែដៃរបស់ឈាលៀនក្តាប់បន្ទីដ៏រឹងមាំរបស់ក្មេងយ៉ាងណែនមិនអាចបើកបាន។ ស៊ូសេលុតជង្គង់នៅក្បែររំឈូសយំសោកថា គឺឈាលៀន ខ្ញុំដឹងថាអ្នកព្រួយបារម្ភ ខ្ញុំនឹងចិញ្ចឹមក្មេងនេះ លែងវាទៅ។ ពេលគាត់និយាយចប់ភ្លាមដៃរបស់ឈាលៀនក៏ធូរស្រាលភ្លាមនោះ។ លោកតាយ៉ែងដែលមកពីហ្វូងមនុស្សបានស្រែកឡើងដោយចង្អុលទៅចានដេកឥតរដប់ដោយញ័រថា នោះជាចានរបស់ខ្ញុំ។ ពាក្យទាំងនេះបានបង្កឲ្យមានការចលាចលនៅក្នុងភូមិ។ លោកតាយ៉ែងនិងភរិយារបស់គាត់បានលក់បរស្រូវសាលីនៅច្រកចូលភូមិ ហើយចានរបស់ពួកគេមានបំណែកតូចមួយនៅលើគែម ពួកវាមានលក្ខណៈប្លែក។ លោកតាយ៉ែងបាននិយាយថា អស់រយៈពេល6ខែកន្លងមកនេះ ជារៀងរាល់ថ្ងៃប្រហែលម៉ោង4ព្រឹក ស្ត្រីម្នាក់ស្លៀកពាក់សាមញ្ញនឹងមកទិញបបរស្រូវសាលី ហើយឲ្យគាត់នៅចំនួនកាក់ទង់ដែងពិតប្រាកដដែលគាត់បានឲ្យនាង ប៉ុន្តែរាល់ពេលដែលនាងងាកទៅរកកណ្ដឹងរបស់នាង ស្ត្រីនោះនឹងបាត់លួនកាន់តែចម្លែកជារៀងរាល់ថ្ងៃ។ នៅពេលដែលប្រពន្ធរបស់គាត់បិទតូបហើយពិនិត្យមើលកណី តែងតែមានធ្មមួយនៅក្នុងប្រអប់ប្រាក់ដែលបង្កើតឡើងយ៉ាងល្អឥតខ្ចោះពីកាក់ទង់ដែងដែលស្ត្រីនោះបានឲ្យគាត់។ គូស្វាមីភរិយាចាស់គិតថាពួកគេត្រូវបានគេលងបន្លាច ដូច្នេះពួកគេបានអញ្ជើញបូជាចារសាសនាតាមកផ្ទះរបស់ពួកគេដើម្បីធ្វើពិធីមួយ។ លោកបូជាចារបាននិយាយថា នាងជាស្ត្រីដែលមានវាសនាសោកនាដកម្ម ដោយគ្មានចេតនាធ្វើបាបនរណាម្នាក់ឡើយ ហើយការទៅជាមួយនាងគឺជាការប្រមូលកម្មល្អ។ គូស្វាមីភរិយាចាស់ទាំងនោះមានជំនឿពាក់កណ្ដាល និងសង្ស័យពាក់កណ្ដាល។ ពេលពួកគេឃើញរីនោះម្ដងទៀត ពួកគេហ៊ានតែយកបរស្រូវសាលីពីរស្លាបព្រាទៀត ហើយមិនហ៊ាននិយាយពីការស្វែងរកកណ្ដឹងម្ដងទៀតទេ។ គ្មាននរណាម្នាក់នឹកស្មានថាស្ត្រីនេះពិតជាឈាលៀនដែលត្រូវបានបញ្ចុះនៅក្នុងផ្នូរនោះទេ។ ស៊ូសេបានយកកូនទៅផ្ទះហើយដាក់ឈ្មោះកូនថានាងថិន ប៉ុន្តែមានរឿងចម្លែកកើតឡើងជាបន្តបន្ទាប់។ ញ៉ែនខេនមិនបានយំឬបង្កបញ្ហាអ្វីឡើយ ជារៀងរាល់ថ្ងៃនៅម៉ោង4 គាត់នឹងបើកភ្នែកទាន់ពេលវេលា ហើយរើមាត់តូចរបស់គាត់ដូចជាគាត់កំពុងរង់ចាំអាហារ។ លើសពីនេះ ក្មេងនេះមិនអាចទ្រាំទ្រនឹងមនុស្សចម្លែកបានទេ នៅពេលណាដែលមានមនុស្សចម្លែកមក គាត់នឹងមានអារម្មណ៍មកត្រជាក់ពេញខ្លួន ហើយយំឥតឈប់ឈរ។ ពាក្យចាមអារាមបានរីករាលដាលពាសពេញភូមិ។ អ្នកខ្លះនិយាយថាកូននោះជាខ្មោចដែលមានបំណងនាំមកនូវសំណាងអាក្រក់ ខណៈពេលដែលអ្នកផ្សេងទៀតនិយាយថាឈាលៀនបានមានផ្ទៃពោះតាមរយៈសាកសពដោយប្រឆាំងនឹងច្បាប់ធម្មជាតិ។ ស៊ូសៃដោយភ័យស្លន់ស្លោដោយការព្រួយបារម្ភបាននាំនាងខិនទៅបូជាចាតាវ។ បូជាចាបានអង្អែលក្បាលរបស់នាងខិនហើយដកដង្ហើមធំដោយពន្យល់ថា ក្មេងនោះមិនមែនជាខ្មោចទេ ប៉ុន្តែជាលទ្ធផលនៃការបូជារបស់ឈាលៀន។ វាបានបង្ហាញថាឈាលៀនមានផ្ទៃពោះមុនពេលបញ្ចុះសពនាងប៉ោះ ប៉ុន្តែទារកក្នុងផ្ទៃខ្សោយពេកមិនអាចបង្ហាញបាន។ ដោយមិនចង់បែកពីក្មេង ឈាលៀនដែលត្រូវបានជំរុញដោយការគិតច្រើនយ៉ាងជ្រៅបានសម្រាលកូននៅក្នុងផ្នូរ។ ជារៀងរាល់ថ្ងៃនាងតែងតែទិញបបរស្រូវសាលីពីលោកតាយ៉ែងដើម្បីបន្សុទ្ធក្មេងគ្រោះទាំងនោះមិនមែនជារបស់អាក្រក់ទេ។ ឈាលៀនបានកិនវាពីថ្មផ្នូរឲ្យដូចជាកាក់ទង់ដែង ដោយខ្លាចប្តីប្រពន្ធចាស់មិនទទួលយកប្រាក់។ អ្នកភូមិបានស្ងាត់ស្ងៀមពេលឮរឿងនេះ។ លោកតាយ៉ែងនិងភរិយារបស់គាត់ដោយជូតទឹកភ្នែកកាន់កន្ត្រកបរស្រូវ សាលីទៅលេងងែនខេនប៉ុន្តែប៉ុន្មានថ្ងៃក្រោយមកមានហេតុការណ៍មួយទៀតបានកើតឡើងយ៉ាវលែវគេម្ចាស់ដីម្នាក់មកពីភូមិជិតខាងបានលេចមុខភ្លាមដោយអះអាងថានាងធានជាកូនរបស់គាត់ហើយទូចចង់យកនាងទៅឆ្ងាយវាបានបង្ហាញថាស៊ីវលៀនធ្លាប់ធ្វើការជាជំនួយការឲ្យចៅឡាវឆៃមុនពេលនាងស្លាប់ហើយចៅឡាវឆៃធ្លាប់មានចិត្តនាអាក្រក់ចំពោះនាងជាយូរមកហើយប៉ុន្តែត្រូវបាននាងបដិសេធឥឡូវនេះគាត់កំពុងព្យាយាមជំរិតទារប្រាក់ដោយប្រើក្មេងនោះជូស៊ីដោយកំហឹងបានចាប់នាងឈិនហើយរៀបចំប្រយុទ្ធជាមួយចៅឡាវឆៃប៉ុន្តែចៅឡាវឆៃមានច្រើនជាងគាត់ហើយកម្លាំងឃោរឃៅក៏គ្មានប្រយោជន៍ដែរភ្លាមនោះនាងឈិនស្រាប់តែនិយាយឡើងសំឡេងរបស់នាងទន់ដូចក្មេងគឺមនុស្សអាក្រក់ចេញទៅទារកដែលមានអាយុត្រឹមតែប៉ុន្មានខែប៉ុណ្ណោះអាចនិយាយបានចម្លែកជាងនេះទៅទៀតចៅឡាវឆៃស្រាប់តែស្រែកឡើងចាប់ដៃរបស់គាត់ហើយរមៀលខ្លួនមនុស្សគ្រប់គ្នាមើលហើយឃើញស្នាមក្រហមនៅលើដៃរបស់គាត់ដូចគ្នានឹងស្នាមដែលគាត់បានកោសនៅពេលដែលគាត់រុញសៀវលៀនមុនពេលនាងស្លាប់បូជីចាឲ្យតាបាននិយាយថាការគិតម៉ៃរបស់សៀវលៀនគឺការការពារនាងឈិនហើយនាងនឹងមិនអនុញ្ញាតឲ្យអ្នកណាដែលធ្វើបាបក្មេងនោះទៅឡើយចៅឡាវឆៃមានការភ័យខ្លាចយ៉ាងខ្លាំងហើយរត់គេចខ្លួនដោយមិនហ៊ានបង្ហាញមុខរបស់គាត់ម្ដងទៀតឡើយជូស៊ីកាន់នាងឈិនហើយយំសោកសៅចាប់ពីពេលនោះមកអ្នកភូមិឈប់និយាយដើមគេលោកតាចាំងនិងភរិយារបស់គាត់បានយកអបស្រូវសាលីនាងឈិនមកឲ្យជារៀងរាល់ថ្ងៃហើយចែករំលែកអាហារឆ្ងាញ់ដែលពួកគេមានជាមួយនាងនៅពេលដែលនាងឈិនធំឡើងមុខមាត់របស់គាត់កាន់តែស្រដៀងនឹងស៊ូលៀនក្មេងប្រុសនេះមានចិត្តល្អគាត់នឹងចែករំលែកអាហាររបស់គាត់ជាមួយអ្នកសុំទាននិងយកកូនមាន់និងកូនទាដែលរងរបួសមក10ឆ្នាំបានកន្លងផុតទៅក្នុងមួយប៉ព្រិចភ្នែកហើយនាងឈិនបានធំឡើងជាយុវជនដែលមានសុភវិនិច្ឆ័យនិងគោរពប្រតិបត្តិនៅយប់នោះជូស៊ីបានសុបិនមួយដែលស៊ូលៀនញឹមហើយនិយាយទៅកាន់គាត់ថាកុំទៅដោយនិយាយថាក្មេងនោះបានធំឡើងហើយឥឡូវនេះគាត់អាចចាប់កំណើតឡើងវិញដោយសន្តិភាពនៅព្រឹកបន្ទាប់ជូស៊ីបានរកឃើញស្មៅនៅលើភ្នូររបស់គាត់ដុះខៀវស្រងាត់គ្រប់ដណ្ដប់ដោយផ្កាពណ៌លឿងតូចជាច្រើនទវត្សក្រោយមកនាងឈិនបានក្លាយជាគ្រូពេទ្យភូមិដោយព្យាបាលអ្នកជំងឺធ្ងន់ធ្ងរជាច្រើនគាត់តែងតែរៀបរាប់រឿងរ៉ាវរបស់អ្នកភូមិផ្ទៃទៀតអំពីម្ដាយរបស់គាត់និងសេចក្តីសប្បុរសរបស់លោកតាចាំងនិងភរិយារបស់គាត់លោកតាចាំងរស់នៅបានអាយុ90ឆ្នាំមានសុខភាពល្អនិងគ្មានជំងឺមុនពេលគាត់ស្លាប់គាត់បានសុំឲ្យកូនចៅរបស់គាត់បញ្ចុះសពគាត់ជាមួយឪពុកម្ដាយរបស់គាត់នៅថ្ងៃបញ្ចុះសពអ្នកភូមិបានឃើញផ្សែងហុយចេញពីភ្នូដូចជាមាននរណាម្នាក់កំពុងសើចសេចក្តីសប្បុរសនៅក្នុងលោកនេះអាចផ្ដល់ភាពកក់ក្ដៅដល់សំបីតែការគិតម៉ៃដ៏ត្រជាក់បំផុតឪពុកម្ដាយតែងតែការពារកូនរបស់ពួកគេដោយជីវិតរបស់ពួកគេកុំប្រញាប់ប្រញាល់សង្ស័យអ្វីចម្លែកឡើយជារឿយមានការលំបាកដែលមិនអាចពិពណ៌នាបានលាក់បាំងនៅពីក្រោយវា លោកដែលធ្វើអាក្រក់នឹងមិនអាចគេចផុតពីការថ្កោលទោសនៃមនសិការរបស់ពួកគេឡើយសេចក្តីសប្បុរសត្រូវបានបន្តបន្ទាប់ប្រសិនបើអ្នកជួយនរណាម្នាក់ពួកគេនឹងចងចាំវាពេញមួយជីវិតអ្នកមើលរឿងនេះហើយសូមជូនពរឲ្យមានសុខភាពល្អនិងរកស៊ីមានបានសូមជួយឲ្យបេះដូង Share និង Follow ម្នាក់មួយផង។